ដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមពុកម៉ែបងប្អូនអញ្ជើញចុចនៅលើប៊ូតុង Subscribe និងរូបកណ្ដឹងសូមអរគុណបាទប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍សាជាថ្មីវិលត្រឡប់មកជួបគ្នាម្ដងទៀតជាមួយទៅនឹងព័ត៌មានថ្មីៗក្តៅៗជារៀងរាល់ថ្ងៃពី Channel CM Voice ទាំងអស់គ្នាបាទអរលោកលោកស្រីអ្នកនាងកញ្ញាគណៈពេលនេះដែរខ្ញុំបាទនឹងពំនាំនៅព័ត៌មានមួយដែលតាក់ទងជាមួយទៅនឹងលោកសង្ឃបាទគឺក្រោយពីល្បីរឿងរ៉ាវឆាន់ស្រីចំនួន3នាក់នោះគណៈពេលនេះដែរគឺលោកសង្ឃរូបនេះក៏បានធ្វើការបង្ហោះសារក្រោយពីខ្លួនបានសឹកណាប្រិមិត្តគឺតំតែសឹកហើយបាទហើយអំបញ្មិញនេះដែរក៏ធ្វើការបង្ហោះសារមួយគឺឌឺដងយ៉ាងខ្លាំងទៅដល់មហាជនជាពិសេសនោះគឺឌឺដងទៅដល់អ្នកដែលពូកែរិះគន់ទៅលើរូបលោកផងដែរបាទប្រិយមិត្តជាច្រើនប្រកាសជាបានដឹងនិងជ្រាបរួចមកហើយថាក្រោយពីល្បីល្បាញនិងក៏ក្រើកនៅលើបណ្ដាញសង្គមតាក់ទងជាមួយទៅនឹងអតីតលោកសង្ឃមួយអង្គរូបនេះដែលឆាន់ស្រីចំនួន3នាក់គឺថែមទាំងផ្ញើលុយនិងឲ្យនាងថតស្លាតឲ្យមើលទៀតនោះគឺកាលពីអំបញ្ញមិញនេះដែរក្រោយពីខ្លួនបានសឹកក៏បានបង្ហោះសារមួយដែលតាមរយៈគណនី Facebook របស់ខ្លួនដែលមានឈ្មោះថាតៅវត្តស្ដុកប្រមិត្តបាទហើយនៅក្នុងនោះដែរគឺអត្តន័យសារនោះក៏បានសរសេរយ៉ាងដូចនេះថាយើងខ្ញុំបាទបានសឹកហើយខុសក៏ទទួលត្រូវក៏ទទួលគ្រាន់តែរឿងបុគ្គលម្នាក់សោះបាទហើយលោកអ្នកស្រីប្រុសដែលមានធម៌នៅក្នុងខ្លួននិងចង់ឲ្យសាសនាបានល្អក៏មានការសាមគ្គីគ្នាយ៉ាងសកម្មនៅក្នុងការបង្ហោះចែករំលែកដោយការប្រមាថដេះដៀលរីរ៉ូលតែគ្រាន់តែថាអ្នកសារព័ត៌មានគឺមានវិជ្ជាជីវៈឬយ៉ាងណានោះក៏សូមបញ្ចប់បាទហើយលោកសង្ឃអតីតលោកសង្ឃអង្គនេះបាទប្រិមត្តក៏បានបន្តទៀតថាគឺថាយើងនឹងចេញរកសម្ពុតយកមកស្លៀកឲ្យលោកស្រីវិញហើយនៅក្នុងរឿងរ៉ាវនេះសូមអស់លោកស្រីបញ្ចប់ទៅនរណាក៏មានទាំងអ្នកខុសនិងអ្នកមិនដែលខុសអ្នកល្អនិងអ្នកអាក្រក់បាទសូមអរគុណសាងក្តីល្អកំរគេដឹងបើរឿងខុសហ្នឹងគេប្រឹងដឹងណាស់បាទសូមរំលឹកផងដែរថាគឺក្រោយពីមានកណនី Facebook មួយដែលមានឈ្មោះថាហុកណាវីក៏បានធ្វើការបង្ហោះសារបែកធ្លាយជាមួយទៅនឹងរឿងអាស្រូវរបស់អតីតលោកសង្ឃអង្គនេះដែលគង់នៅវត្តដែលមានឈ្មោះថាតៅវត្តស្ដុកប្រមឹកបាទគឺត្រូវបានមហាជនអ្នកលេងប្រើប្រាស់នៅលើបណ្ដាញសង្គមជាច្រើនក៏មាននាំគ្នាធ្វើការស្វែងចែករំលែកប្រងព្រាតហើយក៏មានអ្នកសារព័ត៌មានមួយចំនួនក៏ធ្វើការចុះផ្សាយផងដែរបាទហើយនេះគឺជាសាររបស់គណនី Facebook របស់លោកដែលមានឈ្មោះថាហុកណាវីបាទគឺអ្នកដែលទំលាយសារហ្នឹងណាប្រិមិត្តដែលធ្វើឲ្យមានការចែករំលែកហ្នឹងគឺលោកនេះក៏ធ្វើបាទគាត់ក៏បានសរសេរយ៉ាងដូចនេះថាបាទញាតញោមអើយសាហាវពេកហើយសឹងមិនហ៊ានផោះអាចារ្យថងយាមឆាន់ស្រីម្ដងចំនួន3នាក់ផ្ញើលុយឲ្យស្រីញ៉ែស្រីបង្ខំស្រីសំដីផ្អែមហើយថែមទាំងមានស្រីច្រើនអ្នកទៀតដែលមិនទាន់បានផោះបាទអរលោកលោកស្រីអ្នកនាងកញ្ញាតាក់ទងជំវិញជាមួយទៅនឹងព័ត៌មាននេះដែរគឺយើងឃើញថាគឺពិតជាល្បីល្បាញនិងក៏ក្រើកនៅលើបណ្ដាញសង្គមហើយនៅក្នុងនោះដែរក៏មានអ្នកចូលទៅខមមិនដោយមានការជេរដេះដៀលទៅដល់សង្ឃអង្គនេះផងដែរដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់វិស័យព្រះពុទ្ធសាសនាដែលជាសាសនាមួយដ៏ធំរបស់ប្រទេសកម្ពុជាយើងផងដែរបាទអរលោកលោកស្រីអ្នកនាងកញ្ញាតាក់ទងជំវិញទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមអរគុណសូមគោរពលាជួបគ្នានៅឱកាសក្រោយទៀតបាទ